បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញអញ្ចឹងបងប្អូនអាចចូលមកកាន់ Channel សមាគម YouTube កម្ពុជាចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube ក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងគន្លឹះថ្មីក៏ដូចជាគន្លឹះមួយចំនួនសម្រាប់បងប្អូនគ្នាដែលធ្វើឲ្យ Channel បងប្អូនគ្នានឹងរ៉េងទៅក្រៅប្រទេសបាទទី1ដោយសារបងប្អូនគ្នានិយាយជាភាសាខ្មែរអញ្ចឹងយើងត្រូវតែសរសេរ Subtitle ទៅជាភាសាអង់គ្លេសបាទបើទោះបីជាយើងបង្ហាញវីដេអូយើងបែបខ្មែរហើយនិយាយជាភាសាខ្មែរប៉ុន្តែយើងគួរតែសរសេរ Subtitle ដែលបច្ចុប្បន្ន YouTube បានធ្វើការ update ច្រើនមែនទែនចំពោះ Subtitle អញ្ចឹងបងប្អូនអាចបង្កើតទៅជា Subtitle ភាសាអង់គ្លេសឬក៏ភាសាថៃភាសាស្អីក៏បានដែរសំខាន់បងប្អូនសរសេរជាភាសាអន្តរជាតិបាទជាកំណត់ខ្ញុំគឺផ្ដល់ជាយោបល់គឺភាសាអន្តរជាតិដែលសរសេរជាភាសាអង់គ្លេសហើយយើងប្រើ Google Translate ជំនួយបងប្អូនណាបងប្អូនសរសេរក៏បាននិយាយក៏បានក្នុង Google Translate ឲ្យវាចាត់ទៅជាភាសាអង់គ្លេសបន្តទៀតនេះជាកំណត់មួយទៀតបងប្អូនអាចបង្កើតទៅជា blogger បាទ blogger នេះគឺ free ទេនៅពេលដែលបងប្អូនមាន Gmail account គឺ free មែនតើសម្រាប់បងប្អូនបាទអត់ត្រូវការចំណាយលុយទិញ domain name ទិញអីទេបាទគឺ free សម្រាប់បងប្អូនដែលមាន Gmail account អញ្ចឹងយើងគ្រាន់តែបង្កើត blogger មកយើងអាចដាក់វីដេអូ YouTube យើងនៅក្នុងនោះតែម្ដងបាទហើយសរសេរចំណងជើងជាភាសាអង់គ្លេសទៅបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការ share ពី YouTube មកកាន់ blogger របស់ខ្ញុំបាទនេះខ្ញុំបង្ហាញខាងក្រោមនេះគឺជាការដាក់ប្រទេសបាទបងប្អូនឃើញពាក់ព័ន្ធនឹងប្រទេសនេះបាទអញ្ចឹង blogger យើងជួយបានច្រើនទោះបីយើង share ចូលមែនបាទមានខ្មែរយើងមើលផងមានបរទេសចូលមើលផងហើយយើងសរសេរចំណងជើងសរសេរ description ជាភាសាអង់គ្លេសទៅគឺវា rank ទៅក្រៅប្រទេសហើយបាទនេះជាចំណុចមួយទៀតសម្រាប់ទាញ channel បងប្អូនដែលមិនចាំបាច់ចំណាយថវិកាទៅទិញ website domain name បាទហើយក៏ខ្ញុំមាន website ដែរបងប្អូននេះជា website របស់ខ្ញុំអញ្ចឹងខ្ញុំថាមិនបាច់ទិញ website ក៏បានដែរបងប្អូនគឺមាន blogger សម្រាប់ទាញ channel បងប្អូនបាទនេះជា website ដែលយើងទិញប្រើលុយចំណាយបាទចំណាយលុយបាទយើងសរសេរជាភាសាខ្មែរបានភាសាអង់គ្លេសក៏បានបាទនេះគឺជាប្រទេសដែលចូលមកមិនមែនថា blogger អត់មានប្រទេសច្រើនទេបងប្អូនណាសំខាន់គឺអត្ថបទបាទសរសេរអត្ថបទមានច្រើនអត្ថបទអញ្ចឹងដោយសារខ្ញុំមានអត្ថបទក្នុងហ្នឹងគឺវាទាញបានច្រើនដោយសារ blogger ខ្ញុំអត់សូវសរសេរអត្ថបទទេខ្ញុំគ្រាន់តែ share ចំណងជើងធម្មតាអញ្ចឹងក៏មិនសូវមាន rank ទៅក្រៅប្រទេសដែរបាទប៉ុន្តែ website របស់ខ្ញុំសរសេរជាអត្ថបទបាទឧទាហរណ៍ថា channel បងប្អូនយើងបាទអញ្ចឹងគាត់មានអត្ថបទស្រាប់អញ្ចឹងខ្ញុំគ្រាន់ copy កន្លែង about គាត់មកខ្ញុំកែតិចតួចខ្ញុំផុសទៅវិញអញ្ចឹងមានថា rank ពាក់ព័ន្ធនឹង keyword របស់គាត់នេះទៅលើ Google ដែរបាទនេះជាកំណត់ថ្មីដូចជាកន្លឹះសម្រាប់បងប្អូនដែលគិតថាទៅមិនរួចបាទ channel ខ្មែរប៉ុន្តែមិនអាចរុញទៅក្រៅប្រទេសបានអញ្ចឹងគឺជាគេហៅថាកន្លឹះមួយចំនួនសម្រាប់បងប្អូនបាទចែករំលែកប៉ុណ្ណឹងបាទអរគុណច្រើនវីដេអូក្រោយខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងទឹកលុយដែលទទួលបានមកពីក្រៅប្រទេសឬក៏មកប្រទេសកម្ពុជាយើងនាពេលបច្ចុប្បន្នដែល YouTube ធ្វើការ update ពាក់ព័ន្ធនឹងការដកពាណិជ្ជកម្មបាទជួបគ្នាវីដេអូក្រោយ